្នាជាមួយខ្ញុំម្ដងទៀតហើយហើយថ្ងៃនេះខ្ញុំនឹងមកធ្វើប្រហុកចំហុយជាមួយសាច់ជ្រូកហើយនេះគឺជាគ្រឿងរបស់វាដែលមានដូចជាប្រហុកសាច់ជ្រូកហើយសាច់ជ្រូកយកសាច់ជ្រូក3ជាន់ខ្ទឹមក្រហមខ្ទឹមសម្ទេសពងទាហើយសម្រាប់បន្លែវិញគឺមានយើងអាចញ៉ាំបន្លែបានច្រើននិយាយរួមទៅបន្លែលក់យើងញ៉ាំបានច្រើនមុខតែសម្រាប់ខ្ញុំថ្ងៃនេះខ្ញុំប្រើជាមួយនឹងស្ពៃក្តោបទៅសក់ខ្ញុំទិញមកពីប្រភេទហើយនឹងសដៃគួរហើយរួមជាមួយនឹងត្រប់សម្រាប់លើខ្ទឹមវិញគឺយើងដាក់រោយវាលើប្រហុកដើម្បីយកក្លិនឈ្ងុយតិចៗហើយសម្រាប់គ្រឿងទេសវិញគឺមានដូចជាស្ករសហើយនឹងទឹករ៉តឌីអញ្ចឹងកុំឲ្យខាតពេលដែលយូរយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាឥឡូវនេះប្រហុកយើងបានរៀបដាក់ចានរួចអស់ហើយហើយនៅក្នុងនោះគឺខ្ញុំបានលីគ្រឿងដូចទាំងអស់គ្នាបានឃើញអញ្ចឹងហើយសម្រាប់ប្រហុកមួយចាននេះគ្រឿងបែបនេះយើងអាចយកវាទៅចៀនក៏បាននិងយកវាទៅចំហុយតែថ្ងៃនេះខ្ញុំនឹងយកវាទៅចំហុយហើយរយៈពេលនៃការចំហុយរបស់យើងគឺ20ទៅ30នាទីដើម្បីប្រហុកនៅក្នុងនេះឆ្អិនល្អ